នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាប់ពីរដ្ឋធានី ខ្ញុំបាទតាំងសារដាក្រសួងជំរាបសួរលោកនានីងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសារដាក្រសួងជំរាបសួរលោកនានីងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃប្រហស្ពីកើតខែពិសាខឆ្នាំរកានុប្បសៈពុទ្ធសករាជ2565ហើយដល់ត្រូវនៅថ្ងៃទី20 ខែមេសាគ្រិស្តសករាជ2017 អង្គការសិទ្ធិមនុស្សអន្តរជាតិស្នើឲ្យតុលាការដោះលែងសកម្មជនសិទ្ធិមនុស្សនិងកោជបខណៈតុលាការបន្តឃុំខ្លួនអ្នកទាំងនោះ6ខែបន្ថែមទៀតលោកហ៊ុនសែនស្នើឲ្យអាមេរិកបញ្ឈប់បញ្ជូនពលរដ្ឋដើមកំណើតខ្មែរដែលប្រព្រឹត្តបទល្មើសនៅអាមេរិកមកកម្ពុជាវិញសហជីពចាត់ទុកថាការបដិសេធរបស់សាលារដ្ឋធានីភ្នំពេញមិនឲ្យហែកក្បួនទិវាពលកម្មអន្តរជាតិមួយឧស្សាហភាថាជាការរំលោភសិទ្ធិ អង្គការ Confrero ឃើញថាតំណាងរាជស្ត្រីមកពីខាងគណៈបកប្រឆាំងសកម្មធ្វើការងារមូលដ្ឋានជាងគណៈបកផ្សេងទៀតរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតខ្ញុំបាទតាំងសារ៉ាសូមជូនព័ត៌មានពិស្ដាលោកនាងជាទីមេត្រីចៅក្រមស៊ើបសួរនៃតុលាការក្រុងភ្នំពេញនៅព្រឹកថ្ងៃទី23ខែមេសានេះសម្រេចឃុំខ្លួនមន្ត្រីការពារសិទ្ធិមនុស្សនិងកោជបខ្នងម្នាក់ៗ6ខែបន្ថែមទៀតក្រោយពីបានឃុំខ្លួនបណ្ដោះអាសន្នអស់រយ
ការបន្តគុំគ្រូមន្ត្រីសមាគមអាតហុកបួនរូបនិងអគ្គលេខាធិការរងកោជបមួយរូបបន្ថែមប្រមួយខែទៀតនេះគឺធ្វើឡើងក្នុងសាវនាការមុនអង្គសេចក្តីដោយចៅក្រមស៊ើបសួរលោកធីមច័ន្ទពិសិដ្ឋសំអាងថាដើម្បីសាកសួរសាកសីនិងស្វែងរកភស្តុតាងបន្ថែមទៀតខណៈដែលមជ្ឈដ្ឋានទូទៅយល់ថាសំណុំរឿងនេះជារឿងនយោបាយក្រោយពីបញ្ចប់ការសាកសួរនិងត្រូវបានគេនាំខ្លួនទៅឃុំនគរព្រៃសរវិញ ប្រធានសិស្សបង្កេតផ្នែកយុតិធម៌នៅក្នុងសមាគមអាតហុកលោកនីសុខាថ្លែងថាលោកមិនភ្ញាក់ផ្អើលនឹងការសម្រេចនេះទេព្រោះលោកដឹងថានេះជារឿងនយោបាយគ្រាន់តែជាការបំពេញនីតិវិធីក្នុងការឃុំខ្លួនបន្តទេហើយយើងមិនបាច់យល់អីច្រើនទេព្រោះតឡាការស្រុកខ្មែរគ្មានម្ចាស់ការខ្លួនឯងទេព្រោះថានេះជាការសម្រេចមួយដោយគេហៅថាតាមតេឡេកម៉ង់ដល់យើងអត់មានអីចម្លែកណាអរគុណ កូនប្រុសបង្ការរបស់លោកនីសុខាគឺយុវជននីច័ន្ទសេដ្ឋាយល់ឃើញដូចឪពុករបស់គេថាគ្មានអ្វីចម្លែកទេនិងគ្មានជំនឿលើប្រព័ន្ធតុលាការនៅកម្ពុជាថានឹងអាចផ្ដល់យុត្តិធម៌ដល់ឪពុករបស់គេបាន អាការសពខ្មែរយើងតតគុំខ្លួននេះព្រោះវាប្រមួយខែមុននឹងប្រមួយខែនេះវាមានខុសគ្នាវាគាត់ណាគុំពីពីមុនហើយផាស់មកឥឡូវទេវាគាត់ណាដងថ្ងៃខែពីប្រមួយខែមុនមកប្រមួយខែហ្នឹងទេអញ្ចឹងវាអត់មានអីចម្លែកទេបងយើងនៅតែមានអារម្មណ៍ថាសោកស្ដាយដែរប៉ុន្តែគាត់ថាយើងអត់អាចជួយអីបានអញ្ចឹងមានតែចាំមើលប្រមួយខែទៀតតែប៉ុណ្ណឹងលោកមេធាវីសំសុគងថ្លែងថាការពន្យាពេលឃុំខ្លួនកូនក្តីលោក6ខែហើយ6ខែទៀតនេះគឺ
ែងថាជនត្រូវចោតមានសិទ្ធិទទួលបានការជំនុំជម្រះដោយគ្មានបង្អង់ពេលមេធាវីការពារក្តីឲ្យលោកនេះចារ្យារូបនេះពន្យល់ថាការឃុំខ្លួនជនត្រូវចោតអាចធ្វើទៅបានលុះត្រាតែសំណុំរឿងនោះមានភាពស្មុគស្មាញច្រើនជាបទឧក្រិដ្ឋធ្ងន់ធ្ងរនិងមានឧបសគ្គច្រើនដែលរាំងស្ទះក្នុងការស៊ើបអង្កេតរផុសតាងចំណែករឿងនៅតុលាការចោតនៅទាំង5រូបថាសំគំនិតនិងសុខបានស័ក្តិសិទ្ធិនេះលោកសំសុគង្គយល់ថាគ្មានភាពស្មុគស្មាញក្នុងការស្វែងរកផុសតាងនោះទេក្រុមមេធាវីយល់ឃើញថាការបន្តនៃការឃុំខ្លួនរបស់លោកនីចារ្យាដូចជាមន្ត្រីអធិការ4នាក់នេះដូចជាមិនមានការចាំបាច់ទេដោយសាររយៈពេលនៃការឃុំខ្លួនពួកគាត់នឹងគឺមានរយៈពេល12ខែវារត់ពេញមួយឆ្នាំហើយការឃុំខ្លួនជនត្រូវចោទគ្រាន់តែទុកសម្រាប់សាធារណការក៏វាមិនជារឿងមួយល្អដែរគឺវាប៉ះពាល់ដល់សិទ្ធិវេលាការរំលោភសិទ្ធិរបស់ជនជាប់ចោទហើយជាពិសេសគឺសិទ្ធិរបស់ជនជាប់ចោទតាក់ទងនឹងជនជាប់ចោទត្រូវបានទទួលការកាត់ក្តីមួយឲ្យបានឆាប់រហ័សមិនអាចយកមនុស្សមកឃុំដើម្បីសម្រាប់តែសាវនាការទេចំណែកមេធាវីការពីក្តីឲ្យមន្ត្រីសិទ្ធិមនុស្សអាត64រូបវិញគឺលោកឡាវជុនធីថ្លែងថាលោកមិនទាន់ដឹងថាតើនីតិវិធីរបស់តុលាការអាចនឹងបិទបញ្ចប់ការឃុំខ្លួនក្នុងពេលណានោះទេ
ការសម្រេចពន្យាពេលឃុំខ្លួនរបស់សាលាដំបងនេះទៅសាលាឧទ្ធរដោយចាត់ទុកថាជាការអនុវត្តខុសនីតិវិធីគិតមកត្រឹមថ្ងៃ25 ខែ7មេសាមន្ត្រីសមាគមអាត់ហុកបួនរូបគឺលោកនីសុខាលោកយីសុកសានលោកណៃវងដានិងអ្នកស្រីលមុននីរួមនឹងមន្ត្រីកោចបងមួយរូបទៀតគឺលោកនីចារិយាត្រូវបានឃុំខ្លួនអស់រយៈពេល 1 ឆ្នាំមកហើយក្នុងថ្ងៃដដែលនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ចេញសេចក្តីថ្លែងការណ៍ទាមទាររដ្ឋាភិបាលដើម្បីកំទេចបកប្រឆាំងបំភ័យនិងបំបិទមន្តនៃការពីសិទ្ធិមនុស្សនាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិប្រចាំតំបន់អាស៊ីលោកប្រេតអាដាមលើកឡើងក្នុងសេចក្តីថ្លែងការណ៍ថាតុលាការកម្ពុជាត្រូវបានរដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើប្រាស់ដើម្បីគៀបសង្កត់សង្គមស៊ីវិលលោកថាលុយរាប់លានដុល្លារត្រូវបានគេផ្ដល់ឲ្យកម្ពុជាសម្រាប់បម្រើដល
ក៏នៃភាពអយុត្តិធម៌លោកព្រះរដាមអំពាវនាវដល់ប្រទេសម្ចាស់ចំនួនទាំងអស់ជំរុញរដ្ឋាភិបាលកម្ពុជាដោះលែងនិងទម្លាក់បទចោទប្រកាន់លើអ្នកជាប់ឃុំទាំង 5 រូបក្នុងពេលជាមួយគ្នានេះអ្នកទាំង 5រូបត្រូវបានជ្រើសជាប់ជាបេក្ខជនប្រាច់ប្រត់សម្រាប់ទទួលពានរង្វាន់ផ្នែកការពារសិទ្ធិមនុស្សប្រចាំឆ្នាំ 2017 ឈ្មោះថាពានរង្វាន់ម៉ាទីនអេណុលដែលរៀបចំឡើងដោយគណៈកម្មការផ្តល់ពានរង្វាន់ជាអង្គការសិទ្ធិមនុស្សចំនួន10ក្នុងពិភពលោកខ្ញុំរ៉ាន់សំណាងអាស៊ីសេរីភ្នំពេញបាទលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធទៅនឹងបញ្ហាសិទ្ធិមនុស្សនេះដែរកាលពីថ្ងៃទី26កន្លងទៅនេះអ្នកទាំង 5ត្រូវបានជ្រើសរើសឲ្យជាប់ជាបេក្ខជនទទួលពានរង្វាន់ការពារសិទ្ធិមនុស្សឈ្មោះថាម៉ាទីនអេណុលអាវ៉តហើយថាពិធីប្រគល់ពានរង
ប្រទេសម្ចាស់ចំនួនទាំងអស់ចូលរួមនៅក្នុងយុទ្ធនាការដោះលែងអ្នកទាំង 5 ឬជាភាសាអង់គ្លេសថា Free the Five KH Campaign ដើម្បីអាចឲ្យពួកគេមានសេរីភាពជួបជុំគ្រួសារឡើងវិញ បលូននិងជាទីមេត្រីសហព័ន្ធសហជីពនិងសមាគមក្នុងវិស័យការងារដែលមានផ្នែកកាត់ដេរសំណង់ទេសចរកសិកម្មឧស្សាហកម្មដឹកជញ្ជូននិងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធបដញ្ញានិងហែកក្បួនជាង 3000 អ្នកស្រីខែសនងរីកាសហព័ន្ធសហជីពនិងសមាគមក្នុងវិស័យការងារចាត់ទុកថាការបដិសេធរបស់សាលារាជធានីដែលមិនអោយពួកគេហែកក្បួនដាក់ញត្តិក្នុងទិវាពលកម្មអន្តរជាតិមួយឧសភាគឺជាការរំលោភសិទ្ធិប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនមានប្រសាសន៍នៅថ្ងៃទី 23 ខែមេសាថាបន្ទាប់ពីលោកបានដាក់លិខិតជូនដំណឹងពីការជួបជុំហែកក្បួនជាង 3000នាក់ដើម្បីអបអរសាទរទិវាពលកម្មអន្តរជាតិមួយឧសភាការពីថ្ងៃទី 10 ខែមេសាសាលារាជធានីភ្នំពេញទើប
ការផ្លាស់ប្ដូរនោះទេហើយបើតាមច្បាប់តន្ត្រកម្មដោយសន្តិវិធីមាត្រា9 10 11 12អីអាជ្ញាធរត្រូវតែអនុញ្ញាតឲ្យគេធ្វើបើសិនជាមិនរកឃើញថាវាហ្នឹងវាប៉ះពាល់ធ្ងន់ធ្ងរដល់សន្តិសុខជាតិឬក៏វាចំថ្ងៃបុណ្យជាតិធំធំហើយបើសិនជាអ្នកធ្វើនៅតែចង់និយាយធ្វើទៀតគេនឹងស្នើទៅសុំក្រសួងមហាផ្ទៃដើម្បីសម្រេចចុងក្រោយប៉ុន្តែគាត់អត់បានធ្វើតាមច្បាប់ទេគាត់ធ្វើតាមទម្លាប់ឬក៏តាមបទបញ្ជារបស់គាត់អញ្ចឹងគេគិតថាហ្នឹងវាជាការរំលោភមួយឆ្លើយតបទៅនឹងបញ្ហានេះអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមាសភក្តីថ្លែងថាលិខិតរបស់សាលារដ្ឋាភិបាលគឺជាលិខិតដែលឆ្លុះបញ្ចាំងពីការអនុវត្តច្បាប់និងការសម្រេចចិត្តរបស់ស្ថាប័នដូច្នេះប្រហែលជាគ្មានការផ្លាស់ប្ដូរអ្វីនោះទេ
ក្នុងការដែលមិនអនុញ្ញាតឲ្យគាត់ជួបជុំនៅទួនច្បារសាធារណៈហើយនឹងដង្ហែក្បួនតាមផ្លូវនេះខ្ញុំបានជម្រាបជូនអំពីមូលហេតុនៅក្នុងកម្មវិធីហើយនឹងមូលហេតុរបស់លិខិតហើយបើទោះជាការវិភាគដែរខ្ញុំពេញចិត្តក៏នៅតែមិនស្ថិតក្នុងក្របខណ្ឌនៃការអនុញ្ញាតឲ្យធ្វើកម្មវិធីទាំងនេះទេប៉ុន្តែគាត់អាចធ្វើបានព្រោះយើងអត់ស្ទន់ក្នុងការអបអរសាទរមួយទៀតទេយើងក៏សាទរជាមួយគ្នាដែរគាត់ថាយើងសាទរដោយវិធីសាស្ត្រ
ស្រីថាសាលារាជធានីអនុញ្ញាតឲ្យរៀបចំនៅទីស្នាក់ការរបស់ខ្លួនឬទីតាំងឯកជនដោយមិនអនុញ្ញាតឲ្យហែកក្បួនឡើយក្នុងករណីនៅមានការជួបជុំឬហែកក្បួនតាមដងផ្លូវបណ្ដាលឲ្យប៉ះពាល់ដល់សន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ទីវាពលកម្មអន្តរជាតិមួយឧស្សាហភាពខួបលើកទី133ឆ្នាំ2017រៀបចំឡើងក្រោមប្រធានបទបញ្ហាប្រឈមរបស់កម្មករក្នុងការអនុវត្តច្បាប់សហ
ឧស្សាហកម្មដឹកជញ្ជូននិងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធក្រុងនិងជួបជុំគ្នាជាង3000នាក់នៅសួនច្បារក្រមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC ក្រៅពីនេះក៏មានសហជីពមួយចំនួនជួនដំណឹងអំពីការប្រារព្ធពិធីក្នុងថ្ងៃមួយឧសភាដែរដោយខ្លះចង់ជួបជុំគ្នាដើរក្បួននៅពហុកីឡាឋានជាតិអូឡាំពិកនៅក្រសួងការងារនិងជួបជុំគ្នានៅទីលានប្រជាធិបតេយ្យជាដើមសាលារដ្ឋាភិបាលភ្នំពេញយល់ព្រមឲ្យធ្វើតាមធម្មតាប៉ុន្តែមិនអនុញ្ញាតឲ្យហែកក្បួនដូចគ្នាចានាងខ្ញុំខែសុនងអាស៊ីសេរីភ្នំពេញ បានលោកនៅនឹងជាទីមេត្រីក្រសួងមហាផ្ទៃបានបញ្ជូនលក្ខន្តិកៈរបស់គណៈបកប្រឆាំងដល់ខុទ្ទកាល័យលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយដើម្បីពិនិត្យមើលជាថ្មីម្ដងទៀតក្រសួងនឹងបញ្ជូនលក្ខន្តិកៈនោះត្រឡប់មកគណៈបកសង្គ្រោះជាតិវិញក្នុងពេលឆាប់ៗនេះក្រោយពេលពិនិត្យហើយលោកទីនសាការីយ៉ារីកា មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃឲ្យដឹងនៅថ្ងៃទី23មេសាថាក្រសួងនឹងខិតខំពិនិត្យមើលលក្ខន្តិកៈថ្មីរបស់គណៈបកសង្គ្រោះជាតិឲ្យបានលឿនដល់អាចធ្វើទៅបានដើម្បីបញ្ជូនមកគណៈបកប្រឆាំងវិញថាតើលក្ខន្តិកៈនោះពិតជាត្រឹមត្រូវឬយ៉ាងណា អ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមានប្រសាសន៍ថារដ្ឋបាលក្រសួងមហាផ្ទៃត្រូវទទួលបានលក្ខន្តិកៈដល់គណៈបកប្រឆាំងបញ្ជូនមកកាលពីល្ងាចថ្ងៃទី26មេសាដូច្នេះលោកឧបនាយករដ្ឋមន្ត្រីសខេងនិងពិនិត្យមើលលក្ខន្តិកៈនេះលោកមិនអាចឲ្យដឹងជាក់លាក់បានទេថាតើថ្ងៃណានឹងបញ្ជូនទៅគណៈបកសង្គ្រោះជាតិវិញនៅឡើយប៉ុន្តែលោកបញ្ជាក់ថាក្រសួងនឹងពិនិត្យមើលឲ្យបានឆាប់ចប់ គណៈបកសង្គ្រោះជាតិបានបញ្ជូនលក្ខន្តិកៈដល់មាន9ចំពុះនិង58ប្រការទៅក្រសួងមហាផ្ទៃភ្លាមៗក្រោយពីបានធ្វើវិសោធនកម្មប្រការ48ថ្មីទៅប្រការ48ថ្មីមួយដោយសម្រេចលុបចេញរយៈពេលនៃការជ្រើសរើសអនុប្រធានគណៈបកនៅក្នុងអង្គសមាជវិសាមញ្ញកាលពីថ្ងៃទី25មេសា មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិនឹងជ្រើសរើសអនុប្រធានគណៈបកជាថ្មីនៅក្រោយពេលក្រសួងមហាផ្ទៃទទួលស្គាល់លក្ខន្តិកៈថ្មីដែលបានកែប្រែនោះក្រសួងមហាផ្ទៃមិនបានទទួលស្គាល់សមាជិកវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2មីនាដែលបានជ្រើសរើសលោកកឹមសុខាជាប្រធានគណៈបក ក្រោយពីក្រសួងមហាផ្ទៃមិនទទួលស្គាល់សមាជិកភាពប្រធាននឹងអនុប្រធានថ្មីនេះគណៈបកសង្គ្រោះជាតិបានធ្វើវិសោធនកម្មប្រការ45និងប្រការ48ថ្មីនិងបានបញ្ជូនទៅក្រសួងមហាផ្ទៃជាថ្មីម្ដងទៀតក៏ប៉ុន្តែនៅថ្ងៃទី5មេសាក្រសួងមហាផ្ទៃបានចេញសេចក្តីថ្លែងការណ៍ទទួលស្គាល់តែលោកកឹមសុខាជាប្រធានគណៈបករីឯអនុប្រធាន3រូបទៀត ក្រសួងមហាផ្ទៃមិនបានទទួលស្គាល់នោះទេដោយសារតែក្រសួងលើកហេតុផលថាគណៈកម្មការនយោបាយជ្រើសរើសអនុប្រធាន3រូបមានរយៈពេលលើសពី2ថ្ងៃកំណត់អ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របញ្ជាក់បន្ថែមដូចនេះ
ปีเมษาก็ทัวร์เราไม่ปีเมษาก็ทัวร์เราไม่ก็ประชุมมาไม่แต่ละอาจจะตัวสกอตวาร์ที่ประเทศไทยเราไม่เชื่อใบเนี่ยแต่ละอ่ะคือแต่ละเราไม่เบอร์ไม่ยืนตรงกลางสักท่านนะเป็นเรื่องไม่ได้ใบเนี่ยเยอะเราไม่คล้องมาแต่การคาดการณ์มันเป็นแก้วเบาเลยเนี่ยแต่การคาดการณ์เมาสาธิตใบเนี่ยคือการแปลยังไงถ้าไม่คล้องอาทัวร์สำคัญบนอาทัวร์ตัวอะไรยืนยันไปยี่ปะกวดไอ้บุษันตรงกลางสักทีถอยกลางนั่นนะตู้ใบจะใบนากระดอยในเวียดนามโยบายเ
ជាហេតុផលនយោបាយច្រើនជាងអ្នកខ្លមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះលើកឡើងថាក្រសួងមហាផ្ទៃ ទទួលស្គាល់លក្ខន្តិកៈថ្មីរបស់គណៈបកសង្គ្រោះជាតិទាំងស្រុងឬយ៉ាងណានោះអាស្រ័យលើថាតើក្រសួងអាចមានហេតុផលថាលក្ខន្តិកៈនោះពិតជាត្រឹមត្រូវទាំងអស់ឬអាចថានៅមានចំណុចខុសកន្លែងផ្សេងទៀតអញ្ចឹងជួនកាលអាចបញ្ជូនអំណួយនឹងទៅអាចគេរុញមកទេអារឹងត្រូវទៅនឹងបណ្ដាលបណ្ដាលខុសទៅនោះមួយទៀតការបញ្ជូនលក្ខន្តិកៈថ្មីទៅក្រសួងមហាផ្ទៃដើម្បីពិនិត្យដល់ជាលទ្ធផលសាមញ្ញវិសាមញ្ញរបស់គណៈបកសង្គ
ในวิพีเลือกลางทาการตรวจสอบและคันติการรบกันอาปะสังกูรุจิตหรือยังนั้นอัศรัยเลยคันติการบกระทรวงมหาดไทยถ้าตากระทรวงกระปงตาอนุวัตตามจับหรือเมียนเจตนานโยบายเอาไว้เสงขนองการรุ่นจ่อลางและคันติการรบกันอาปะประชังในเปิลนี้ดัมเบิลเรียงดอลการิจจำกบามสินทำไมดังนอมกันอาปะขณะการิจจำกาบอชนาทเจริญกรมประชาคมสังกัดจิตมกดอลในทางไอตีบุญไทยมิทนาคังมกนี้ขยมตินสักการะอาศิสไรปีริทในพนมเป็น บรรลุในเรื่องชีวิตไตรปรมีนได้ยลายมือเตี๋ยบุญคณะกรรมการดับเบิลกาบอชนาทดาวิสไรนั่งจุดเดทวานกัมพูชีหากกระทำคอนเฟรร์โรคเคืองท้าในชนามปีปอนด์ดับประมุ่ยกรมดำนางเรสตรัยมกปีคณะปะพิจิจนกัมพูชีบานโจเตอร์มูลฐานชราอันเชียงดำนางเรสตรัยมกปีคณะปะสังกูชีตตัวจียังมีกระไดกาโจมูลฐานดับบอดำนางเรสตรัยมกปีปะประช้างใบจีมิ้นเพียบสกรรมเชียงดำนางเรสตรัยมกปีคณะปะกันอำนาจลูกเรียกวิญญูเรียกกับพุสดา องค์การคอมเฟรบันโรคเคืองชาขนุนจำนำดำนางเรียสรบมรอยมาภัยใบเนี้ยกึ่งเมียนตายกายสปรัมใบเนี้ยได้มกปีกระนาปะโปรจิจุนกัมพูชีจำนวน50บุญเนี้ยเมียนสตรัยดับปรัมปีเนี้ยหนึ่งมกปีกระนาปะสังกูชีเมียนจำนวน40บุญเนี้ยเมียนสตรัยใบเนี้ยบานโจมูลทานจำนวนมวยปอนด์ประมวยร้อย60ปรัมเลิกของชนามปีปอนด์ดับประมวยกาโจมูลทานของชนามปีปอนด์ดับประมวยนี้บานการลางจำนวนประมาณ100ปรัมใบเลิกบ่าวเปรียบเทียบกับไปชนามปีปอนด์ดับประม องค์การดานิบังฮันทาจุมพัวกนาปะการอำนาจวิ่งโจมูลทานบานจำนวนประมาณ60บุญเลิกสมาประมาณ35,600คือตะเจียงดำนางเรียปะประชังได้โจมูลทานบานจำนวนรอหดมวยปอนมวยร้อยมวยเลิกสมานังประมาณเจียง60มวยเพริ่ยองค์การคอมเฟรบันต่อทัดไฟดับบันกนาปะการอำนาจเมียนดำนางเรียเจสตรัยรอหดตลอดดับประมาณปีเนี่ยบานโจมูลทานนึ่งกนาปะประชังเมียนแต่ใบเนี่ยได้บานโจมูลทานกระไดปนแต่กาโจมูลทานระบอดำนางเรียสตรัยระบอ ปะประชังคือเมียนเพียบสักกามเชียงปุโรปะเกจิมัดจุ้มดำนางเรียสตรัยมกปีปะประชังเหมือนเนี้ยบ้านโจเตมูลทานบ้านจำนวน40เลิกคือชราอันเชียงดำนางเรียสตรัยปะการอำนาจเหมือนเนี้ยได้โจเตมูลทานบ้านตาดับใบเลิกตัวจียังนาขนมจำนำในการโจมูลทานระบอบกรมดำนางเรียสตรัยดับใบต่ออันตรากรมหนึ่งดอกสายปัญหาเนียนเนียจูนประจีประวัติเมียนตายจำนวนดับใบเลิก สมานังเชียงใบเพริ่ยรอยตายปนเอาหรือไอกาโจเตอร์สำในสำนาลกาใจอำนาจในการสมโพสมัติพอบเซมเซงเมียนจำนวนระหดตัดดอลปีรอยมาภัยมวยเลิกสมานังเชียงหกสปรามเพริ่ยรอยมันไตรสำรับสำรูปการวิธีอบรมหนึ่งเย็นเดอองกาคอมเฟรนเนสไรซึนเกตไรเลี้ยทวิตบัตเพริ่ยรอยในกาโจมูลทานระบอบกรมดำนางเรียสเจสไตร เมียนจรานเจียงเพริ่ยรอยในกรมดำนางเรียบบัวร์หอยจำนวนสตรีเมียนการล้างครองชาในโยบายกระไดปนท้ายการโจรมระบอบสตรีครองชาในโยบายเนื้อไตมันตวนปดดอลออกกาอิสมาเพียบขณีจมุยบัวร์ในลายเนื้อสตรีมันต่อท่าปัญหานี้โดยซาปุ่มต้นเมียนจับหรือก้นในโยบายดำใบก้มตรอไอสตรีปรโลกครองชาในโยบายจังไอเมียนการประหารบีบเรียบเลี้ยงขณะชักเนื้อเวียงสตรีนบัวร์โชชมวยบานจรานยังกัดปีการโชชมวยโดยซาเตไปเด็กกัดโชชมวยกันในจรานให้เราเลยเรียงในชักเนื้อเพราะใส่บีเลือดดอกกลางนั้นปัดเมียนออกก
ការលើកឡើងនេះធ្វើឡើងនៅក្នុងកម្មវិធីសន្និសីទសារព័ត៌មានស្តីពីរបាយការណ៍ឃ្លាំមើលយេនឌ័រផ្នែកនយោបាយ
សភានិងតំណាងរាស្ត្រីនិងក្រុមពិសេសចូលរួមក្នុងការចោះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2016និងការដាក់ពង្រាយអ្នកសង្កេតការជាស្ត្រី ដែលរៀបចំធ្វើឡើងនៅថ្ងៃទី23ខែមេសារបាយការណ៍របស់អង្គការខមហ្វ្រែលបញ្ជាក់ទៀតថាស្ត្រីដែលបានចោះឈ្មោះដើម្បីបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសកាត់នៅថ្ងៃទី4មិថុនាខាងមុខនេះមានចំនួនជាង4លានអ្នកស្មើនឹង 33%នាក់ដើម្បីតាមដាននិងសង្កេតការឃោសនាបោះឆ្នោតថ្ងៃបោះឆ្នោតនិងថ្ងៃរាប់សន្លឹកឆ្នោតនៅក្នុងខេត្តក្រុងចំនួន11នៅពេលខាងមុខអង្គការខមហ្វ្រែលនឹងបង្ហាញអំពីទូរស័ព្ទស្ត្រីដែលបានចូលឈ្មោះជាបេក្ខជនក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ស្ត្រីរងគ្រោះដីធ្លីបង្កកញ្ញាសុងស្រីលៀបថ្លែងថាការចូលរួមសង្កេតការបោះឆ្នោតខាងមុខរបស់កញ្ញាគឺដើម្បីឲ្យការបោះឆ្នោតធ្វើឡើងដោ
ទៅទៀតនោះគឺយើងចង់ឲ្យប្រជាពលរដ្ឋយើងទាំងអស់គ្នាឲ្យគាត់ដឹងច្បាស់ថាតើការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតសហជីវិតនឹងវាមានសារៈសំខាន់អីខ្លះចំណែកអតីតស្រ្តីរងគ្រោះដីធ្លីនៅបូរីកេឡានិងជាបេក្ខនារីលេខរៀងទី1មកពីគណៈបក្សសង្គ្រោះជាតិនៅសង្កាត់មិត្តភាពខណ្ឌ7មករា លោកស្រីរស់សេងឃៀងថ្លែងថាប្រសិនបើលោកស្រីជាប់ឆ្នោតជាចៅសង្កាត់អ្វីដែលលោកស្រីត្រូវធ្វើគឺជំរុញឲ្យអាជ្ញាធរដោះស្រាយទុកលំបាករបស់ស្ត្រីនិងកុមារដោយយុត្តិធម៌គឺប្រឹងប្រែងស្ទុះស្ទែរយកចិត្តទុកដាក់និងជួយជំរុញដល់ថ្នាក់លើឲ្យជួយដល់ប្រជាពលរដ្ឋមន្ត្រីសម្របសម្រួលកម្មវិធីអប់រំនិងយេនដ័រអង្គការ Conference ស្ត្រីដែលជាប់មេឃុំទាំងនោះនឹងផ្ដោតសំខាន់លើការដោះស្រាយបញ្ហាប្រឈមរបស់ស្ត្រីដូចគ្នានិងកុមារបានច្រើនជាងមុនអ្នកស្រីក៏សង្កេតឃើញថារយៈពេលកន្លងទៅស្ត្រីដែលរងគ្រោះដីធ្លីនិងផ្ទះសម្បែងមួយចំនួនដែលធ្លាប់រងការឈឺចាប់គឺនៅពេលជាប់ឆ្នោតជាមេឃុំឬចៅសង្កាត់ពួកគេតែងតែបំពេញការងារមានប្រសិទ្ធភាពជាងស្ត្រីធម្មតាខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ បលូននឹងជាទីមេត្រីលោកហ៊ុនសែនបានអំពាវនាវឲ្យសហរដ្ឋអាមេរិកបញ្ឈប់ការចាប់បញ្ជូនពលរដ្ឋដើមកំណើតខ្មែរដែលបានប្រព្រឹត្តបទល្មើសនៅសហរដ្ឋអាមេរិកមកកម្ពុជាវិញលោកហ៊ុនសែនថ្លែងថាភាគីទាំងពីរគួរតែពិនិត្យឡើងវិញនូវគុណនយោបាយមួយនេះដែលបានធ្វើឲ្យបែកបាក់ក្រុមគ្រួសារនិងជាទង្វើមួយដែលលោកហៅថាអគុណធម៌និងអសីលធម៌ថ្លែងក្នុងពិធីជ័យសញ្ញាបត្រដល់និស្សិតនៃសាកលវិទ្យាល័យធនធានមនុស្ស កាលពីព្រឹកមិញលោកហ៊ុនសែនសង្ឃឹមថារដ្ឋបាលអាមេរិកនិងរដ្ឋាភិបាលអាមេរិកនឹងមានការយោគយល់អំពីគោលបំណងដ៏ត្រឹមត្រូវរបស់រដ្ឋាភិបាលកម្ពុជាក្នុងគោលដៅមនុស្សធម៌និងសិទ្ធិមនុស្សនេះលោកថានេះជាការអនុវត្តគោលការណ៍មនុស្សធម៌និងសិទ្ធិមនុស្សជាក់ស្ដែងដែលមិនមែនជាការនិយាយឲ្យបានតែព្រោះស្ដាប់នោះទេលោកហ៊ុនសែនរំពឹងថាសហរដ្ឋអាមេរិកនឹងទទួលយកសំណើកម្ពុជាដែលស្នើឲ្យភាគីទាំងពីរ ធ្វើការពិភាក្សាអំពីការធ្វើវិសោធនកម្មលើកិច្ចព្រមព្រៀងនេះដើម្បីឲ្យពលរដ្ឋដើមកំណើតខ្មែរដែលធ្លាប់ជាប់ទោសទាំងនោះមានឱកាសស្នាក់នៅក្នុងប្រទេសអាមេរិកជាមួយក្រុមគ្រួសាររបស់ពួកគេការថ្លែងរបស់លោកហ៊ុនសែននេះធ្វើឡើងនៅក្រោយពេលដែលក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិចេញផ្សាយសេចក្តីកែតម្រូវកាលពីព្រលប់ថ្ងៃទី23ខែមេសាកន្លងទៅថ្មីៗនេះ ក្រោយពីមានជំនួបរវាងលោកប្រាក់សុខុននិងលោកផេត្រិកមឺហ្វីឧបការីរងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកក្នុងសេចក្តីកែតម្រូវនេះមន្ត្រីនាំពាក្យក្រសួងការបរទេសកម្ពុជាបានបដិសេធនៅព័ត៌មានដែលថាមានការបញ្ឈប់ការអនុវត្តកិច្ចព្រមព្រៀងខាងលើនេះក្នុងជំនួបនេះលោកប្រាក់សុខុនបានលើកឡើងអំពីបំណងរបស់កម្ពុជាក្នុងការធ្វើវិសោធនកម្មលើកិច្ចព្រមព្រៀងខាងលើនេះ យ៉ាងណាក៏ដោយមន្ត្រីនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកជុំសុនដរីបានគូបញ្ជាក់ថាកិច្ចព្រមព្រៀងនេះនឹងនៅតែបន្តដោយពុំមានការបញ្ឈប់ឡើយលោកបន្តថាភាគីកម្ពុជាកំពុងបញ្ចប់នូវការតាក់តែងសេចក្តីព្រៀងកម្រងវិសោធនកម្មនេះហើយនឹងប្រគល់ជូនស្ថានទូតអាមេរិកក្នុងពេលដែលឆាប់ខាងមុខនេះដើម្បីចាប់ផ្ដើមពិភាក្សាជាលក្ខណៈទ្វេភាគី កិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលកម្ពុជានិងសហរដ្ឋអាមេរិកស្តីពីការធ្វើមិត្តភូមិនិវត្តពលរដ្ឋខ្មែរពីសហរដ្ឋអាមេរិកមកកម្ពុជាវិញមានពលរដ្ឋដើមកំណើតខ្មែរជាង500នាក់ហើយដែលបានប្រព្រឹត្តបទល្មើសនៅសហរដ្ឋអាមេរិកត្រូវបានរដ្ឋាភិបាលអាមេរិកចាប់បញ្ជូនមកកម្ពុជាមកទោះបីជាពលរដ្ឋទាំងនោះមិនចេះនិយាយភាសាខ្មែរនិងមិនដែលធ្លាប់មកលេងឬស្គាល់ប្រទេសកម្ពុជាក៏ដោយនោះ បាទពាក់ព័ន្ធទៅនឹងការថ្លែងរបស់លោកហ៊ុនសែននេះដែរប្រធានអង្គការសភាខ្មែរអន្តរជាតិក្នុងរដ្ឋមីនីសតាសហរដ្ឋអាមេរិកលោកសេកូសលដែលធ្វើកិច្ចការប្រឆាំងទៅនឹងការបញ្ជូនពលរដ្ឋខ្មែរពីអាមេរិកទៅកម្ពុជា
ទៅកម្ពុជានោះនឹងរៀបរាប់បន្ថែមបាទជម្រាបសួរលោកសេកសលបាទបាទជម្រាបសួរលោកសារ៉ាដាលោកសេកសលតើលោកយល់យ៉ាងណាដែរចំពោះការលើកឡើងរបស់លោកហ៊ុនសែនដែលទាមទារឲ្យអាមេរិកបញ្ឈប់ការចាប់បញ្ជូនពលរដ្ឋដើមកំណើតខ្មែរដែលបានប្រព្រឹត្តបទល្មើសទៅកម្ពុជាវិញនោះបាទ បាទកញ្ញាលីយើងគួរកោតសរសើរមែនទែនហើយក៏ជាឱកាសល្អរបស់ប្រទេសកម្ពុជាយើងដែរបាទលោកសេកសតតើរដ្ឋាភិបាលកម្ពុជាគួរធ្វើយ៉ាងណាដែរដើម្បីឲ្យមានភាពជាក់លាក់នៃការទៀមទាឲ្យបញ្ឈប់ការបញ្ជូនពលរដ្ឋខ្មែរទាំងនេះបាទប្រទេសកម្ពុជាយើងគួរតែមានគោលជំហរឲ្យមាំប្រមាណខែមុនឬថាប្រទេសខ្មែរយើងគាត់នឹងទប់ស្កាត់ ពីខែមុននេះក៏ថាគាត់នឹងចរចាសាថ្មីហើយប្រហែលថ្ងៃមុនក៏ថាគាត់នឹងឈប់ទទួលឥឡូវនេះថាគាត់នឹងទទួលសាថ្មីយើងគួរតែមានគោលជំហរឲ្យមាំទាំជានិន្នាការឲ្យយើងនិយាយឲ្យជាក់លាក់ឲ្យច្បាស់លាស់ថាយើងគួរតែផ្ញើសារទៅសហរដ្ឋអាមេរិកហើយបញ្ជាក់ឲ្យច្បាស់លាស់ថាយើងដាច់ខាតមិនទទួលបងប្អូនខ្មែរយើងទៅវិញទេហើយយើងដាច់ខាតមិនឲ្យគោលនយោបាយណាប៉ះពាល់ឬក៏មានអន្តរាគមន៍នៅលើការសម្រេចចិត្តរបស់យើងទេប
ແລະថាធ្វើខុសច្បាប់ពីបទ25ឆ្នាំក៏មិនទទួលហើយអ្នកដែលថាធ្វើខុសថ្ងៃស្អែកនេះក៏មិនទទួលដែរបាទបាទតើក្រមរបស់លោកមានដឹងទេថាតើរហូតមកទល់ពេលនេះមានពលរដ្ឋខ្មែរដែលប្រព្រឹត្តបទល្មើសហើយស្ថិតនៅក្នុងការត្រៀមបញ្ជូនទៅប្រតិកម្ពុជាវិញនឹងមានចំនួនប្រមាណដែរលោកសេកសាល់បាទ ទីរដ្ឋមន្ត្រីសតាយនេះមានប្រមាណថ្ងៃមុនប្រហែល2-3ថ្ងៃមុនបានជួនបីក្បួនអ្នកទៅប្រទេសកម្ពុជាយើងហើយឥឡូវនេះយើងកំពុងតែមានបីអ្នកកំពុងតែជាប់ទោសគេកំពុងតែឃុំបានឲ្យចេញកំពុងតែទាមទារសិទ្ធនៅសារអាមេរិកដើម្បីគេក៏លែងមកវិញហើយយើងបានម្នាក់ដែលថាបានបានឈ្នះនៅក្នុងតុលាការអូស្ត្រាលី បាទជុំវិញការចាប់បញ្ជូនពលរដ្ឋខ្មែរពីសហរដ្ឋអាមេរិកទៅកម្ពុជាវិញតើក្រុមគ្រួសារគេដែលនៅប្រទេសនៅសហរដ្ឋអាមេរិកនេះតើមានភាពទុកសោកយ៉ាងណាដែរជុំវិញបញ្ហានេះលោកសេកសាល់បាទខ្ញុំចង់សូមផ្ញើសារទៅសម្បត្តិយើងនៅប្រទេសកម្ពុជាយើងថាបងប្អូនខ្មែរយើងនៅសហរដ្ឋអាមេរិកមានការរងគ្រោះខ្លាំងណាស់បងប្អូនពិសេសឪពុកម្ដាយជនជាប់ទោសឬហើយជនដែលថាគេកំពុងតែដឹកជញ្ជូនទៅវិញ ពួកគាត់ធ្វើសារអង់គ្លេសក៏មិនចេះច្បាស់ធ្វើសារខ្មែរក៏យកការមានការខ្វះខាតច្រើនការយល់ដឹងអំពីប្រព័ន្ធដឹកនាំប្រព័ន្ធរស់នៅប្រព័ន្ធតុលាការក៏វាតិចយើងប្រទេសកម្ពុជាយើងគួរតែមានគោលជំហរអ្វីមួយឲ្យច្បាស់លាស់ថាយើងជាប្រទេសកម្ពុជាយើងនឹងការពារប្រជារដ្ឋរបស់យើងយើងមិនឲ្យគេមើលស្រាលមើលងាយប្រទេសប្រជារដ្ឋរបស់ខ្មែរខ្មែររបស់យើងអញ្ចឹង គាត់សុខហើយនឹងមួយថ្ងៃគាត់រីករាយគាត់បានព័ត៌មានពីប្រទេសកម្ពុជាយើងថាប្រទេសខ្មែរយើងមិនទទួលទេគាត់សប្បាយចិត្តតោះតែថ្ងៃស្អែកឡើងគាត់លឺថាអូឥឡូវយើងនឹងធ្វើបញ្ចាំងគួរតែចរចាថាថ្មីអញ្ចឹងគាត់មានទុកមកសារថ្មីតែពេលថ្ងៃស្អែកឡើងគាត់ក៏មានព័ត៌មានអេផ្សេងទៀតមកធ្វើឲ្យសរសៃអារម្មណ៍គាត់នឹងវាមិនមាំធ្វើឲ្យគាត់បាត់ស្មារតីរបស់គាត់ហើយយើងយល់ហើយលោកសារថាប្រជារដ្ឋខ្មែរយើងនៅសហរដ
ពេលណាយើងអត់មានថវិការបងនៃធីវីបងតឡាការអញ្ចឹងមានន័យថាអ្នកដែលថាអត់មានកំហុសក៏គេបញ្ជូនទៅវិញដែរអញ្ចឹងយើងរំពឹងទៅលើរដ្ឋាភិបាលនៅប្រទេសកម្ពុជាយើងឲ្យការពារប្រជាពលរដ្ឋផងនៅសហរដ្ឋអាមេរិកនេះបាទលោកសេកសលតាមលោកដឹងថាតើស្ថានភាពរបស់ប្រជាពលរដ្ឋខ្មែរឬក៏ពលរដ្ឋខ្មែរដែលគេបញ្ជូនពីអាមេរិកទៅនៅកម្ពុជាហ្នឹងវិញតើមានការរីចម្រើនដែរទេជីវភាពរបស់គេនៅកម្ពុជាហ្នឹងបាទ มันดีจำรานเต้โลกบางปวงขมายืนแต่ทาเกี่ยบัดดักจูนตัวเองนี่พิศาขมายบัตรทาพิศาขมายเข้มประบาดสับนุ่งสับปวดควัดสังแต่ตั้งแต่มันยูลเอาไว้กวัดจอมเย่พิศาองเล็กกวัดตอนเนี้ยควักขาไทยบัตรสอดบล็อกกวัดเนื้อเลือกางี้ก็เมียกาควักขาจังมาสั่งยืนดักบรรจุนกวัดตัวเองกำเกี่ยงวิ่งบัตรตามเข้มเมื่อต้องวิ่งเมียนพอจำเนียไว้ตัวเองกำเกี่ยงตี ให้มือเทียบให้บะเมียนพอจำนั้นก็จำนั้นติดใจให้ที่ปีบะซึ่งเจียงดักมันจูนบอกองค์มาเยื่อกระทากเทียมมันไอโรกลางเยี่ยบานกระทากก้อนมันโยบิพุ่มมาซักเปิดเตะกรรมเจียงก็มันโยบิฉับล็อกเนอเตะกรรมเจียงเต้ประหารเจียงดักมันจูนปัญหาจราจรเจียงดักมันจูนพอลกระทากไอตุยเตะเจียง
លោកសេចក្ដីសរសំដូចចុងក្រោយរបស់ខ្ញុំរដ្ឋាភិបាលកម្ពុជាតើគួរមានការទទួលខុសត្រូវយ៉ាងណាដែរចំពោះកិច្ចព្រមព្រៀងឬអនុស្សរណៈដែលខ្លួននឹងបានចុះជាមួយសហរដ្ឋអាមេរិកកាលពីឆ្នាំ2007ប៉ុណ្ណឹងការទទួលយកពលរដ្ឋខ្មែរដែលធ្លាប់ប្រព្រឹត្តបទល្មើសនៅសហរដ្ឋអាមេរិកទៅកម្ពុជាវិញហ្នឹងបាទ យើងកុំចាញ់ប្រទេសនៅជិតយើងប្រទេសវៀតណាមប្រទេសឡាវប្រទេសដទៃទៀតគេមិនទទួលជាពលរដ្ឋគេទេ បងប្អូនខ្មែរយើងថាគេដឹកជញ្ជូនទៅនេះគាត់លែងធ្វើខុសហើយគាត់មានការកែប្រែមានដំណការបំផ្លាស់បំផ្លាស់ក្នុងជីវិតរបស់គាត់ដូច្នេះយើងគួរតែទុកគាត់នៅសហរដ្ឋអាមេរិកនេះគួរតែឲ្យគាត់មានសិទ្ធិមានអនាគតជាមួយក្រុមគ្រួសារគាត់ចៅគាត់នេះបើយើងដឹកគាត់ទៅស្រុកខ្មែរវិញអត់មានផលចំណេញច្រើនទេទៅជួបពីកម្ពុជាវិញបាទបាទសូមអរគុណច្រើនលោកសេកសាល់បាទបាទអរគុណច្រើនលោក បានលោកណានីងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតវិញពលរដ្ឋខ្មែរនៅស្រុកចន្ទ្រាខេត្តស្វាយរៀងអះអាងថាអាញាធិបតេយ្យវៀតណាមបានបង្ខំឲ្យពួកគាត់កាយដីលុបភ្លឺស្រែវិញដែលដីស្រែនោះក្បែរព្រំដែននៃប្រទេសទាំងពីរពលរដ្ឋចាត់ទុកថាទង្វើអាញាធិបតេយ្យវៀតណាមគឺជាការមើលងាយនិងរំលោភសិទ្ធិពលរដ្ឋអាញាធិបតេយ្យខ្មែរអះអាងថានេះជាការអនុវត្តទៅតាមកិច្ចព្រមព្រៀងឆ្នាំ1996ដែលឲ្យភាគីនៃប្រទេសទាំងពីរវិ
ហើយដែលបានដាច់ប្រព័ន្ធទូរស័ព្ទនៅពេលនេះបាទហើយយើងនឹងព្យាយាមភ្ជាប់ប្រព័ន្ធទូរស័ព្ទជាមួយនឹងលោកថាកាចានៅពេលក្រោយបាទលោកអ្នកនាងជាទីមេត្រីពលរដ្ឋមានបញ្ហាដីធ្លីនៅសង្កាត់ចាអង្រែលើខណ្ឌមានជ័យនៅសង្កាត់បង្កោរាជធានីភ្នំពេញនៅថ្ងៃទី 22 ខែមេសាលើកគ្នាមកក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ដើម្បីសួរអំពីការដោះស្រាយដីធ្លីរបស់ពួកគាត់ដែលអូសបន្លាយជាច្រើនឆ្នាំមកហើយ បាទលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះពលរដ្ឋមានទំនាស់ដីធ្លីនៅភូមិព្រែកតកងមួយខណ្ឌមានជ័យនិងភូមិខ្វាខណ្ឌដង្កោប្រមាណ100នាក់មកជួបជុំនឹងស្រ័យទៀមទានៅមុខក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ឲ្យមន្ត្រីក្រសួងនេះផ្ដល់ព័ត៌មានអំពីការវិវត្តក្នុងការដោះស្រាយដីធ្លីដែលពួកគាត់ចង់បានកម្មសិទ្ធិ នឹងអភិវឌ្ឍនៅនឹងកន្លែងពលរដ្ឋទាំងនេះគឺក្នុងចំណោមពលរដ្ឋ500គ្រួសារកំពុងរស់នៅក្នុងតំបន់បឹងទំពុននិងបឹងជើងឯកដែលមួយផ្នែកត្រូវបានរាជរដ្ឋាភិបាលចាត់ទុកថាជាអាងស្តុកទឹក នឹងមួយផ្នែកទៀតប្រគល់ឲ្យក្រុមហ៊ុន ING អភិវឌ្ឍក្រុងរណបថ្មីនៅភាគខាងត្បូងភ្នំពេញអ្នកភូមិមួយរូបគឺកញ្ញាម៉ៅលុនហេងថ្លែងថាមូលហេតុដែលអ្នកភូមិនាំគ្នាមកក្រសួងដែនដីព្រោះអ្នកភូមិកាន់តែបារម្ភអំពីការបាត់បង់ដីនិងផ្ទះសម្បែងដោយសារគម្រោងអភិវឌ្ឍទាំងនេះ ការពីថ្ងៃទី 2 ខែមីនាឆ្នាំ 2017អ្នកភូមិដែលប៉ះពាល់បានស្នើសុំឲ្យរដ្ឋមន្ត្រីក្រសួងដែនដីជួយពិភាក្សាគ្នាដើម្បីកាត់ឈើដីរបស់ពលរដ្ឋចេញពីគម្រោងទាំងនេះនិងផ្ដល់បានកម្មសិទ្ធិដល់ពួកគាត់ កាលពីថ្ងៃទី 2 ខែមីនាឆ្នាំ 2017មន្ត្រីក្រសួងដែនដីបានបញ្ជូនសំណើសុំរបស់អ្នកភូមិទៅរដ្ឋបាលរាជធានីភ្នំពេញពលរដ្ឋមួយរូបទៀតគឺលោកសុខឃីមមានប្រសាសន៍ថាពួកលោកចង់បានការឆ្លើយតបពីក្រសួងដែនដី យើងរស់នៅក្នុងសហគមន៍ក្នុងតំបន់គម្រោងអភិវឌ្ឍន៍របស់ក្រុមហ៊ុនយើងរស់នៅក្នុងសេចក្តីភ័យខ្លាចបារម្ភជានិច្ចដូច្នេះយើងចង់មកបញ្ជាក់ឲ្យច្បាស់ថាក្រសួងធ្វើការរណាហើយខ្ញុំចេះតែសង្ងំស្ងៀមដោយមិនផ្ដល់ព័ត៌មានឲ្យពលរដ្ឋយើងរស់ក្នុងភ័យខ្លាចក្នុងការបារម្ភជានិច្ចយ៉ាងនេះយើងមិនអាចនៅសុខបានទេអញ្ចឹងយើងត្រូវតែមកឈរទីនេះដើម្បីចង់ដឹងព័ត៌មានរបស់ពួកយើង
ទំនាក់ទំនងអ្នកភូមិព្រៃតកុងមួយគឺលោកអ៊ុំណារីថ្លែងក្រោយពេលជួបជាមួយមន្ត្រីដោះស្រាយបញ្ហាដីធ្លីនៅក្រសួងដែនដីគឺលោកជាស្រុននៅថ្ងៃដដែលថាមន្ត្រីរូបនេះណែនាំឲ្យអ្នកភូមិមកជួបលោកម្ដងទៀតនៅថ្ងៃទី3ខែឧសភា លោករំពឹងថាក្រសួងដែនដីនឹងមានព័ត៌មានអំពីដំណោះស្រាយល្អពេលជួបគ្នានៅខែឧសភានោះខ្ញុំថាថ្ងៃទី3នឹងយើងនឹងមានដំណោះស្រាយល្អជាងនេះទៅទៀតគឺជួបទាំងសាលាក្រុងជួបទាំងក្រសួងយើងនឹងអាចយកផលប៉ះពាល់ទាំងប្រមាណយកបណ្ដាលទៅទុកដើម្បីជជែកទាំងអស់គ្នាទាំងសាលាក្រុងទាំងក្រសួងនិងសហគមន៍ពួកខ្ញុំដើម្បីដោះស្រាយផលប៉ះពាល់ ក្រសួងក៏មានចំណាត់ការមួយថាឯកសារនេះមិនយកទៅទុកដោយលោកមន្ត្រីគាត់នឹងបន្តធ្វើគឺមិនឈប់ទេធ្វើដើម្បីរកដំណោះស្រាយជុំជីវរដ្ឋអ្នកភូមិសម្រេចរំសាយគ្នាវិញនៅវេលាថ្ងៃត្រង់បន្ទាប់ពីទទួលបានការឆ្លើយតបរបស់មន្ត្រីដោះស្រាយបញ្ហាដីធ្លីនៅក្រសួងដែនដីពួកគាត់ចាត់ទុកការឆ្លើយតបរបស់មន្ត្រីនៅព្រឹកថ្ងៃទី23មេសាថាជាលទ្ធផលវិជ្ជមានមួយ ក្នុងលិខិតរបស់ក្រសួងដែនដីបង្ហាញថាក្រុមការងារដោះស្រាយវិវាទដីធ្លីទី27ស្រាវជ្រាវឃើញថាដីដែលអ្នកភូមិស្នើសុំកាត់ចេញនោះគឺពិតជាស្ថិតនៅក្នុងគម្រោងអភិវឌ្ឍន៍របស់ក្រុមហ៊ុន ING ដែលរដ្ឋាភិបាលផ្ដល់ឲ្យកាលពីឆ្នាំ2011និងដីមួយចំនួនទៀតស្ថិតនៅក្នុងអាងស្តុកទឹកដែលរដ្ឋាភិបាលកំណត់តាមអនុក្រឹត្យកាលពីឆ្នាំ2008ស្ដីពីការកំណត់ផ្ទៃបឹងជើងឯកនិងប្រឡាយនៅក្នុងខណ្ឌដង្កោនិងខណ្ឌមានជ័យរាជធានីភ្នំពេញ និងស្រុកតាខ្មៅខេត្តកណ្ដាលថាជាសម្បត្តិរដ្ឋលោកអ៊ុំណារីឲ្យដឹងថាផ្ទៃបឹងនេះមានទំហំ520ហិកតាពលរដ្ឋក៏ស្នើសុំឲ្យរដ្ឋាភិបាលលុបចោលអនុក្រឹត្យទាំងនេះខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ បាទលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធទៅនឹងបញ្ហាដែលពលរដ្ឋស្រុកចន្ទ្រាខេត្តស្វាយរៀងអះអាងថាអាញាធិបតេយ្យវៀតណាមបង្ខំឲ្យពួកគាត់ កាយដីលុបភ្លឺស្រែវិញនៅក្បែរព្រំដែននៃប្រទេសទាំងពីរនោះឥឡូវនេះយើងបានភ្ជាប់ប្រព័ន្ធទូរស័ព្ធជាមួយនឹងលោកថាកិច្ឆាដែលលោកបានចុះទៅយកព័ត៌មានដល់ទីនោះបាទជម្រាបសួរលោកថាកិច្ឆាបាទបាទជម្រាបសួរលោកតាសាណាបាទលោកថាកិច្ឆាតើពលរដ្ឋជីកដីលើភ្លឺស្រែក្នុងចម្ងាយប្រមាណទៅពីបង្គោលព្រំដែនដែលទើបបណ្ដាលឲ្យអាញាធិបតេយ្យវៀតណាមនឹងទាមទារឲ្យលុបវិញហ្នឹងបាទ បាទតាមពិតទៅគឺបើយើងគិតពីប្រគល់ព្រំដែននេះទីប្រគល់ព្រំដានមរយកៅសិបបីនឹងគឺឆ្ងាយដែរក៏ប៉ុន្តែបើយើងគិតពីព្រោះវានៅតែឆិតនៅតាមបណ្ដោយខ្សែប្រព័ន្ធព្រំដែនទេមានន័យថាបើយើងគិតពីខ្លួនខ្សែប្រព័ន្ធព្រំដានរបស់វៀតណាមគឺប្រហែលជា20ម៉ែត្រប៉ុណ្ណោះដែលពលរដ្ឋកំពុងតែ ធ្វើស្រែនឹងមានន័យថាផ្លូវដែលវៀតណាមកំពុងបានធ្វើជាខ្សែក្រវាត់នោះគឺមានចម្ងាយ20ម៉ែត្រទីស្រែរបស់ពលរដ្ឋដែលកំពុងធ្វើដូច្នេះពលរដ្ឋគាត់បានធ្វើនៅរាប់សិបឆ្នាំទៅហើយហើយក៏ប៉ុន្តែការពីថ្ងៃទី23ខែមេសានោះពលគាត់បានទៅជួអត្រានឹងដើម្បីកាយដីធ្វើភ្លឺស្រែដើម្បីឲ្យងាយស្រួលមានទឹកមានអីហើយទុកទឹកធ្វើស្រែធ្វើអីក្នុងរដូវនេះ ព្រោះថាបើមិនធ្វើដូច្នោះទេគឺគាត់នឹងពិបាកក្នុងការធ្វើស្រែហើយធ្វើទៅមិនទាន់គេមិនទាន់ឯងក៏ប៉ុន្តែនៅថ្ងៃទី5 23ខែមេសាបណ្ដាលហ្នឹងគឺថាពេលរសៀលដល់ជាម៉ោង 1:00 ម៉ោង 2:00 ហ្នឹងគឺអាជ្ញាធរវៀតណាមបានជិះត្រាំទៅប្រមុខអ្នកដែលពលរដ្ឋអាហាងថាបានមកឃាត់អ្នកដែលម្ចាស់ស្រែហ្នឹងថាឲ្យលុបឲ្យកាយដីដែលកាយធ្វើភ្លឺហ្នឹងចេញវិញអស់ បើដូច្នេះគេមិនក្រុមគេដែលលើភ្លឺស្រែរបស់ពួកគាត់នឹងតែម្ដងហ្នឹងមិនអញ្ចឹងបាទបាទមានន័យថាគាត់កាប់ដីលើកាប់ដីហ្នឹងយកមកធ្វើភ្លឺស្រែហើយអាជ្ញាធរវៀតណាមគេសុំឲ្យកាយដីហ្នឹងឲ្យរៀបវិញកុំឲ្យមានទួលខ្ពស់អីអញ្ចឹងណាគេឲ្យកាយដីហ្នឹងឲ្យរៀបវិញហើយពលរដ្ឋគាត់មិនចង់គាត់មិនកាយទេហ្នឹងគឺថាអាជ្ញាធរវៀតណាមមិនសុខចិត្តបាច់ខាតហើយឲ្យទៅហៅអត្រាដែលពលរដ្ឋជួលហ្នឹង
ដែលបានជាពលរដ្ឋខ្មែរទាំងនោះមិនព្រមកាយ ទោះយ៉ាងមិនដឹងយ៉ាងម៉េចដែរក៏ប៉ុន្តែអាញាធរវៀតណាមថាខុសនឹងច្បាប់ហើយនឹងមានបញ្ហាទៅមុខអីយ៉ាងម៉េចទៅព្រោះបរិបទបារម្ភគាត់ភ័យខ្លាចដែរហើយថាអាញាធរខ្មែរក៏ហាក់ដូចជាមិនកាន់ជើងគាត់ទៀតហើយអាញាធរខ្មែរហ្នឹងក៏មកព្យាយាមជំរុញឲ្យគាត់កាយដីនោះតាមអ្វីដែលវៀតណាមប្រាប់ដូច្នេះគាត់ឃើញជំរុញអីក្រៅតែពីធ្វើតាមដែលអាញាធរវៀតណាមនិងអាញាធរខ្មែរប្រាប់ទេដើម្បីបញ្ជិះនៅភ
can anyato my on the racum chui puka di teban.
มันหนึ่งตามสเตอร์เพื่อเดินมีนปัญหาตกเตอร์นั้นคือก่อนนั้นติดบ้านหนึ่งแต่โรคที่เป็นมากติดตัวขนมเป็นหน่วยงานโทรก่อนนั้นติดหน่วยให้งานโทรนั้นก่อนดังแรกทางกฎบังเพื่อสายนั้นการติดโดนการตั้งติดชั้นมาปวงบุญลอยการเชียงมอกดูชั้นนั้น ก็มันคลองทางอำเภอแบบนั้นก็เป็นแต่เงาโทเหมือนบ้านช่วยตุกตะท้องเลยดูใช่ก็เหมือนบ้านทางมันจะต้องปีนาได้ดูใช่ก็รีการปรับเนี่ยทราบผู้ดำเนินเอากรมนอมสมบัยหรือบกพร่องที่เกี่ยมบาร์บกพร่องนั้นเอาทางรัฐบาลขณะคิดบ้านบ้านให้ช่วยอันตรายกุมดอกไฟเอาตุกตะทุกเอาไปได้ตุกตะทาวิจิตรอาจจะเป็นคนละแต่ตุกตะคำกายให้จำนายลอยชราสันทัศน์สันทบสมรวมบ้านอ่ะพลุไฟ มวยไอ้ทางช่วยสมรู้การยึดตกไอ้นั่นเป็นฟูสไลด์ตุ่มตาตีมพัตตุนามันพร้อมให้ตุ่มคอมมิวนิสต์การจะวิ่งดูใช่ก็ทาวีอาจจะติดท้อให้ดูมีอาดูชีวิตนามนั้นมาประกอบติดดูกูน่าแต่งงานเขาเวียดนามต้องมาฝากแต่งงานเขาขมายให้สำหรับสมรู้อันยิ่งงานเขาขมายมันกูน่าแต่งงานเขาเวียดนามได้โจได้ขมายให้พี่ยิ้มอ้อยควัดแบบจิ้มจับเลยนั่ง กายในวินึงนุเตบะไฮวีจีเอ็มลบสุดกอดไอจุดด้ามไฮก็ทางกับลองมองนั่งทางเวียดนามนั่นคือเกิดไฟบานสัตว์ถึงชัดเกิดได้ยิงคืนทางในใครกับวัดกรมนั้นคือตามเคลย์บอลเวียดนามได้ของปงแต่บางเคลย์ให้จากสะอาดเหมือนเต้นแต่ตกเป็นเคลย์จิตในสกมาเยอะในตามเคลย์กับวัดกรมนั้นไฮแบบมีจุดง่ายประมาณแบบให้มาตีในบอลมันจะแฝงนั่งไฮมาบอลเป็นยิงก็เหมือนดังท่าเต้าเป็นนาตึกการบุชิมีเคลย์กับวัดกรมนั้นเต้ไฮ อย่างนี้เขาตัวราคาในบอลน้องคือชีบอลซ้อในทางตัวราคาไม่ได้ในทางแบบนั้นก็คือบาคือบาไปให้แบบเดลในทางใส่กับบอลเป็นแบบนั้นก็คือจะให้กับตันไตยมันสู้อย่างนี้เขาได้ถ้าเขาจะใส่กับบอลเป็นแบบนั้นคือมีแต่ทางเพชรที่กัมพูชีเองดิฉันสู้ท่าทางบอลซ้อนั้นคือมีแต่ทางเพชรที่กัมพูชีเองให้เขามันบอลบางท่า ใครจะวัดกรมได้นั่นเลยจุดนัดหน้าได้แต่มันตอนเจริญเลยขนาดได้อาญาโทรเวียดนามขนาดเวียดนามจุดมีใครจะวัดกรมได้เรื่องพลังให้บ้างบัดปัญหาในตาลูกเมียนไอจังมันทำได้เจ้าลูกทักกิจชาบัดบัดเคยไม่นึกชื่อกับบ้านตัวจูบจุดเงียบโทรได้ให้อาญาโทรกอดกอหาดูจีนกับเนี่ยเอาในเป็นเดือนช่วงตลอดปีนู้ อาญาโทรกอดทำยืมเหมือนบ้านปรับกอดให้อาญาโทรนั่งหาดูจีกอด คือบารมีฉันในกระทายืนมุ่งจะใช้กูแต่ชื่อมันนั่งควักชิมมุ่งสั่งมันไม่มันกูนายมาสั่งสั่งไอ้แบบนี้เองจังจะได้บ่ใครยืนไปนั่นคือท่าใครกับคนนั้นคือมีจังไรช่างไงติดภูมิโกงไตนั่นคือท่าไปยืนมันเคยไปใครกับคนนั้นช่างไงได้ยินชีวัดระบาดไปกี่ปีได้ยืนรอได้ติดภูมิโกงไตนั่นคือใครประกอบคนนั้นได้กับปงแต่เงินปัญหาหนึ่งบ่ดูแค่เนี่ยเขาจะบอกพี่น้องขอกดตราบได้ค่ะ โดยมือหาดในเวียดนามที่มันเอาเธอนั่นคือโดยสร้างได้ยืนอ่านวัตกรรมเกิดความเป็นชาติพันธุ์ของมวลรอยการตั้มและมีนิทาเอาเกี่ยวกับที่ต่างปีและสร้างสถานที่ดำมีนิทาการบุชีตุลาการบุชีเด็กการกลับในในสลายนาทัวตามประเทศนามองนั้นทัวตามตุลาบนั้นก็เป็นได้มันอาจทัวไว้บ้านประเทศกลางตัวแต่ทางเวียดนามบ่แต่ทางเวียดนามไม่บ้านกรุ๊ปกันพร้อมเรียนนั่งได้ที่บ้าน ทางเวียดนามยื่นเหมือนบางทางยังไม่ได้ดูเพื่ออะไรยังคืนทางเวียดนามคือเพื่อวันสถาปัตย์ดูแบบอาเจสได้ยังเคยเนี่ยเคยใส่กับบัตรตรงนั้นบางเวียดนามเพลิงนั้นคือเราหม้อคางกัมพูชีกับบ้านเชียงยักษ์ต่อโต้ได้ให้กับบ้านเต็มปีเอาเวียดนามชกแซงฟังเคยกับบรรดาบ้านเป็นนี่คุกเปิดได้ให้กับบ้านเวียดนามบ้านเทือดีว่าบ้านไทยบ้านลูกทักกิจชาสมรู้จงกรอยว่าคุณเต้าปูรถตั้งน้องการกลับในนั่งอาศัยพอดในน้องตั้งปีชนะนาได้บ้านสมได้เคยบ้านบ้านตั้งปีชนะหมกบ
ចารย์លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនអង្គការក្រៅរដ្ឋាភិបាលមួយឈ្មោះរចនាសត្រីបានបង្កើតជាគម្រោងមួយដើម្បីជួយដល់ក្មេងស្រីនៅក្នុងសង្កាត់សម្បួរខេត្តសៀមរាបរៀនជំនាញកាត់ដេររួមរបាំនិងរៀនភាសាអង់គ្លេសជាដើមលោកនាងកញ្ញានឹងបានស្ដាប់សេចក្តីរាយការណ៍ផ្សាយពីរឿងនេះនាពេលបន្តិចទៀតនេះ
បានលោកនាងជាទីមេត្រីប្រជាពលរដ្ឋមកពីបីសហគមន៍រួមមានសហគមន์ទួសង្កែអាសហគមន៍ទួសង្កែបេនិងសហគមន៍ផ្លូវរទេសភ្លើងបានយកញត្តិទៅដាក់នៅផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី 27ខែមេសានេះដើម្បីស្នើសុំឲ្យលោកនាយករដ្ឋមន្ត្រីជួយអន្តរាគមន៍ករណីអាញាធរយកគ្រឿងចាក់ទៅឈូសផ្លូវធ្វើឲ្យប៉ះពាល់ដល់ចណ្ដាប់ផ្ទះរបស់ពួកគេដំណាងពលរដ្ឋម្នាក់ឈ្មោះស៊ុំវិរៈនិយាយថាពលរដ្ឋចាប់ផ្ដើមអស់ចំណឿទៅលើអភិបាលក្រុងភ្នំពេញ លោកចំណុចឲ្យអភិបាលរាជធានីគោរពការសន្យាជាមួយពលរដ្ឋដំណើរប្រជាពលរដ្ឋអះអាងថាពួកគេទុកពេលឲ្យអាញាធរមួយសប្ដាហ៍ទៀតដើម្បីដោះស្រាយលោកថាប្រសិនបើសប្ដាហ៍ក្រោយគ្មានដំណោះស្រាយទេនោះពួកគេនឹងនាំគ្នាត្រៀមតង់មុងភួយនៅក្នុងកន្ទេលដើម្បីដេករងចាំដំណោះស្រាយនៅម្ដុំមុខវត្តបន្ទុំបដីបានលោកនៅនឹងជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតវិញមន្ត្រីអាយកាអមសាលានៅបងខេត្តមណ្ឌលគិរី ចេញដីកាដំកល់រឿងទុកមិនចាត់ការទៅលើករណីបណ្ដឹងតំណាងសហគមន៍ជនជាតិដើមភាគតិចភ្នងនៅស្រុកពេជ្រដាដែលបានប្ដឹងមន្ត្រីបម្រើការនៅរដ្ឋសភានិងមន្ត្រីនគរបាលប៉ុស្តិ៍ថាខុបខិតគ្នាឈូសឆាយតំបន់ព្រៃឈើដែលក្រសួងកសិកម្មជុំបញ្ជីជាព្រៃការពារសហគមន៍យកជាកម្មសិទ្ធិបានលោករដ្ឋាភិបាលរាជការព័ត៌មាននេះ ដំណាងជនជាតិដើមភាគតិចភ្នំភូមិពូរដែតឃុំស្រែអំពូមក្រុងដាក់ពាក្យបណ្ដឹងទៅអគ្គប្រិយអាជ្ញាសាលាឧត្តរប្រឆាំងទាស់នឹងការសម្រេចរបស់មន្ត្រីអាយកាសាលាដំបងខេត្តមណ្ឌលគិរីដើម្បីឲ្យសាលាក្តីនេះចាត់ការជាថ្មីទៅលើរឿងបណ្ដឹងរបស់ពលរដ្ឋកាលពីថ្ងៃទី 23 ខែមេសាដំណាងសហគមន៍បានជួបពិភាក្សាគ្នាបន្ទាប់ពីពួកគាត់ទទួលបានលិខិតជូនដំណឹងនេះឲ្យដឹងថាព្រះរាជអាជ្ញាលោកឡុងហុងម៉េងសម្រេចតម្កល
ปีบอลบอกมันไตรอาจิกาถ้ามันมีนยุติท่อลมเอียงทะเลมันไตรมีอำนาจลูกท่านอำนาจสักกุมกรงประมวลมาแตกเนียดดักมันดังตัวเติบสลาวต่อสมัยมีนกาเซบังเกตเพียบมันฟรอกได้เลือบานกรรมเซตจงเจ้าได้เจนทะเลได้ปรีกาพิษสักกุม เมียนเปียกกำเรียมไอจานได้เลยผมในทางจองเคยดาวน์ได้นั่งกุเกยอได้บาปุเกเมียนสายเมียนขนมยังย้อมยิ้มจ้องบอกต่อบอกเฮ็ดไอบันประดังดาวตัวกายฉบับเกมันจัดใจเนอะนะผมปริกาปีสักกุมภูมิปูได้มีลำโพงบุยปอนใบโรยมาไฟใบเฮต้าจงบัญชีตัวสกอร์ดาวมันไตรยานาโทมูลฐานนั่งจำนีนรถบาปรีชื่อจีพีเซมียนการตัวสกอร์ปีกระทรวงเกษตรกรรมตั้งปีชนะปีปอนประมุ่นระบบตุล ขายกะกระดาชนำปีบอลดับประมุ่ยสหกุมเราเคยชุมเลงกึมเชียงยกจึงจะมุกชูชายเปรย์สหกุมออกเชียงมาพยัคฆ์ดาวสมางคาได้นุครุ่นบันเต็งปีปีจิปรอดเมียนบันกำเสร็จสลบฉบับเนนอมปีนังชีปริริยัญญารองสลาดดำบงแขกมณฑลกิริโลกมองบรรดาบัญชีนัทไงตีมาพยปันปีคายมิซาธาในการสมรัยระบอบมันตรีอาจิกาคือสมางตะเลือดขัดสมกอลกำเสร็จเพลการระบอบพิกิจองเจ้าได้เจ้งดาวกระทรวงชมเนียงเลือกไปนุตีสมาชิกสหกุมพิจารณ์นังมันตรีมูลท่าน บานพร้อมเปลี่ยนคณิตตัวยกได้หนึ่งสำนองรับไปในปีจองเจ้าได้บานชุกชายปรีเลือกสมบัติในขนมลิขิตสมกอลได้กำเสร็จจองเจ้าด้วยให้ ก่อนอ่านมีนจะดังต่อการต่อว่าที่ปิดตัวท่าอันนี้วิจัยในบ่อนายการเป็นยาสารบ่งหรือขัดบันนาได้เจนดาวอย่างยาโทจมิ้งคือยังสอนออกหาตรมตรึกเลยแต่มีนละออกต่างนามวิ่งหายมีนการสมัยฐานนั้นวิ่งใช้บันนั่งเจ้าหลังบันเย็นหายตาวิ่งมันตรมตรึกเต้นกันอะไรนี่เนี่ยสำหรับสำรวจองค์การอัดหกแขกมันดูกี่รีลูกสกุลท้า ก็สมกอดหาได้ดำเนินบันกรรมสัตว์มันแมนชีประเภทได้ดำเนาหรือการกับจะได้หนุ่มเต้คือจีได้กับมันปรีเชอร์หาดีกาเจ็ดบันกรรมสัตว์ตื่นเลือดได้ปรีเชอร์ได้สะกุมกาพีคือจีเรื่องของฉบับลูกทำไตรอาชการกูจัดการซื้อบังเกตปิดเพียบมันปรากฏได้ในบันกรรมสัตว์หนึ่งกาชุชัยปรีเชอร์ได้สะกุมบันประดังต่อวานุจังยืนขณะเอาไตรรัฐบาลนั้นซื้อบังเกตตื่นเลือดบันสมกอดสัตว์จอนะเท่านั้นหาท้าบันนั้นเจงดอย ตรำไตรหรือตรำไตรการแก้ระบอบมันไตรสมาคมอาทกไทยมันดูกี่รีโรคเคืองท่าบันกรรมสัตย์อย่างใบพร่องได้จงเจ้าโยกหมกสมางดำใบชูชายได้ทั่วลางเนิมลองชนำปีปอนดับปีขนมกุลยบายใบคล้ากัดชวีได้ปิจิบรัดการกับจัดได้มาจากกรรมสัตย์ชมูยุนลีมีสารนึงชมูฮาวฮุดได้จังใบพร่องมีตำโฮมเชียงดับมวยตา ชีประเภทใดปรีเชื้อทัดขนมปาราเวนปรีกาปีสากุมหรือปนูเตี้ยแต่ติงใดบานชูชัยปรีปุงรีจดใดรถดาวเตอร์เชียงแบบพยัคฆ์ตา
Nhóm, Rập Thà Vì Sál, A Sì Sê Rây Rì Kà Pì Khaết Rập Tà Nạ Kì Rì. Lô nà nín tự bàn sản đạp bò đà miên bà chàm thang hay rà bò bà chú A Sì Sê Rây Psaay Chánh Pì Rót Thế Nì Washington Zà Rót Âm Rịch. Xùm lô nà nín rung chàm sản đạp sạc rây rì kà pư sản đạp xin xin nì kàm bà thịp xài rà bò dương nì bèl bàn tích tên nè. លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរីកាពុស្ដាមួយទៀតផ្ដោតអំពីអង្គការរចនាស្ត្រីបង្កើតគម្រោងលើកកម្ពស់ស្ត្រីឲ្យមានវិជ្ជាជំនាញនៅក្នុងសង្កាត់សម្បួរខេត្តសៀមរាបចាយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី ក្រុមប្រឹក្សាសង្កាត់សម្បួរដែលស្ថិតនៅជ័យក្រុងខេត្តសៀមរាបឲ្យដឹងថាបច្ចុប្បន្ននេះគឺមានចំនួនស្រីច្រើនជាងបុរសក៏ប៉ុន្តែស្ត្រីភាគច្រើនគ្មានជំនាញហើយវិជ្ជាជីវៈក្នុងការប្រកបមុខរបររកកម្រៃចិញ្ចឹមជីវិតនិងក្រុមគ្រួសារឲ្យបានប្រសើរនោះទេចាអង្គការក្រៅរដ្ឋាភិបាលមួយឈ្មោះរចនាស្ត្រីបានបង្កើតជាគម្រោងមួយដើម្បីជួយដល់ក្មេងស្រីនៅក្នុងសង្កាត់នេះឲ្យរៀនជំនាញកាត់ដេររាំរបាំចេះលេងភ្លេង
ជាសត្រីបានបើកសម្ពោធគម្រោងរបស់ខ្លួនមួយនៅឯសង្កាត់សម្បួចម្ងាយប្រមាណជិត20គីឡូម៉ែត្រភាគខាងត្បូងឈៀងខាងលិចពីទីក្រុងសៀមរាបនៅព្រឹកថ្ងៃប្រហោះទី27ខែមេសា គម្រោងដែលបានបន្តបណ្ដាលជំនាញកាត់ដេរផ្នែករួមរបាំនិងភ្លេងខ្មែរព្រមទាំងភាសាអង់គ្លេសដល់ក្មេងស្រីទាំងឡាយនោះត្រូវបានគេយល់ថាគឺជាការចូលរួមលើកកម្ពស់ស្ត្រីក្នុងវិស័យវប្បធម៌សិល្បៈផងនិងជួយលើកកម្ពស់ជីវភាពស្ត្រីនៅតំបន់ជាយក្រុងសម្រាប់អនាគតផងនាយិកាប្រតិបត្តិអង្គការរចនាស្ត្រីគឺអ្នកស្រីញៀនភួងម៉ាលី អ្នកស្រីមានប្រសាសន៍បន្ទាប់ពីបញ្ចប់ពិធីបើកសម្ពោធគម្រោងនោះថាអ្នកស្រីបានចំណាយប្រាក់ផ្ទាល់ខ្លួនចំនួនជាង50,000ដុល្លារអាមេរិកដើម្បីសាងសង់អគារនៅក្នុងភូមិតាគួងនៃសង្កាត់សម្បួបន្ទាប់មកមានសពរស់ជនបរទេសខ្លះបានផ្ដល់ម៉ាស៊ីនដេរចំនួន23គ្រឿងឲ្យអង្គការរចនាស្ត្រីជួយបណ្ដុះបណ្ដាលជំនាញកាត់ដេរដល់ក្មេងស្រីជាច្រើននៅក្នុងសង្កាត់សម្បួនេះ អ្នកស្រីញៀនភួងម៉ាលីបញ្ជាក់ថាទស្សនវិស័យរបស់អង្គការរចនាស្ត្រីដែលបើកសម្ពោធគម្រោងបណ្ដុះបណ្ដាលជំនាញកាត់ដេរជំនាញរំរបាំនិងភ្លេងខ្មែរដល់ក្មេងស្រីស្រីនៅសង្កាត់សម្បួនេះគឺវាមិនត្រឹមតែជាសកម្មភាពចូលរួមលើកកម្ពស់គុណតម្លៃវប្បធម៌សិល្បៈប្រពៃណីខ្មែរប៉ុណ្ណោះទេវាថែមទាំងជួយលើកកម្ពស់ជីវភាពស្ត្រីនៅទីនេះឲ្យមានជំនាញប្រកបរបរចិញ្ចឹមជីវិតបានប្រសើរនិងចេញផុតពីភាពក្រីក្រន
ហើយនឹងវប្បធម៌សិល្បៈខ្មែរផងដែរនឹងជាផ្នែកមួយដើម្បីជួយបង្កើនប្រាក់ចំណូលគណៈគាត់មានជំនាញគាត់អាចស្វែងរកប្រាក់ចំណូលហើយក៏អាចជួយកាត់បន្ថយភាពក្រីក្រនិងការជួយកាត់ការធ្វើចំណាកស្រុកផងដែរសង្កាត់សម្បូរធ្វើត្បិតតែស្ថិតនៅក្នុងដែនរដ្ឋបាលក្រុងសៀមរាបប៉ុន្តែភូមិសាស្ត្រគឺជាទីជនបទជាប់នឹងតំបន់ព្រៃលិចទឹកនៃបឹងទន្លេសាប ប្រជាពលរដ្ឋនៅសង្កាត់សម្បូរភាគច្រើនគឺជាកសិករដែលធ្វើស្រែប្រាំងនៅតាមតំបន់ព្រៃលិចទឹកហើយមានជីវភាពក្រីក្រជាពិសេសស្ត្រីភាគច្រើនមិនសូវបានរៀនសូត្រចេះដឹងជ្រៅជ្រះទេចៅសង្កាត់សម្បូរលោកឈ្លឿនឡាមានប្រសាសន៍ថាបច្ចុប្បន្ននេះនៅក្នុងសង្កាត់របស់លោកដែលមានប្រជាពលរដ្ឋរស់នៅជាង 6%ក្នុងចំណោមស្ត្រីទាំងនោះភាគតិចណាស់ដែលបានរៀនសូត្រថ្នាក់ខ្ពស់ហើយមានការងារល្អធ្វើនៅឯទីរួមខេត្តសៀមរាបក្រៅពីនោះស្ត្រីភាគច្រើនមិនបានរៀនសូត្រចេះដឹងជ្រៅជ្រះទេហើយពេលមានប្តីគឺគ្មានមុខរបរធំដុំឡើយមានតែដើរបោយវល់ពាក់ដើម្បីលក់ដូរបន្តិចបន្តួច លោកចៅសង្កាត់សម្បូរបញ្ជាក់ថានៅពេលដែលអង្គការរចនាស្ត្រីចូលមកបង្កើតគម្រោងជួយបង្រៀនជំនាញដល់ក្មេងស្រីស្រីនេះគឺលោកត្រេកអរជាខ្លាំងពីព្រោះនៅក្នុងឃុំរបស់លោកពុំធ្លាប់មានអង្គការណាចូលមកជួយក្មេងស្រីស្រីដូចនេះឡើយទស្សនៈរបស់ខ្ញុំថាពេលដែលមានកម្មវិធីអង្គការរចនាស្ត្រីកើតមកបង្កើតហើយបង្ហាត់ដល់ក្មេងស្រីកើតនឹងមានជីវភាពកាន់តែធូរធារកើតនឹងកាត់បន្ថយអភិបាលក្រដែលធ្លាប់មានពីមុនមកនឹងអាចកែថយដល
ក្រៅពីត្រេកអរជាមួយគម្រោងរបស់អង្គការជួយដល់ក្មេងស្រីនេះចៅសង្កាត់សម្បួរក៏ចង់ឲ្យអង្គការរចនាស្ត្រីបង្កើតគម្រោងខ្លះទៀតសម្រាប់ជួយដល់បុរសផងដែរដើម្បីឲ្យពួកគេបានចូលរៀនជំនាញជៀសវាងទុកពេលចោលទំនេរដើរបង្កើតអំពើមិនល្អដល់សង្គមដូចជាសែបគ្រឿងញៀននិងទៅសែបគប់ជាមួយមនុស្សមិនល្អជាដើម ក្មេងស្រីខ្លះក្នុងចំណោមក្មេងស្រីជាច្រើនដែលមកចូលរួមសម្ពោធគម្រោងរបស់អង្គការហើយឃើញម៉ាស៊ីនដេជាច្រើនគ្រឿងតម្រៀបចាំពួកគេផងគឺពួកគេបង្ហាញទឹកមុខញញឹមសម្រាប់ការចូលរៀនជំនាញកាត់ដេសប្បុរសជនមកពីប្រទេសអូស្ត្រាលីដែលកំពុងជួយដល់គម្រោងបណ្ដុះបណ្ដាលជំនាញកាត់ដេដល់ក្មេងស្រីទាំងនោះអ្នកស្រី Helen Ames Australia, we're a very lucky country. You take care of themselves. To help the women that are away the Kyum and Padayabakyum and Murkini, Kuyung and Pika Tan and Frank Frank Vukangi Club, Dambay Jui Rai Kmai and Ni, Al Rosala, Nupiana. So we continue to raise money to support this project. ព្រមទាំងភាសាអង់គ្លេសរបស់អង្គការរចនាស្ត្រីទៅលើក្មេងស្រីក្នុងសង្កាត់សម្បួរនេះគឺអាចជួយកែប្រែវាសនាស្ត្រីឲ្យប្រសើរឡើងបានអ្នកស្រីប៊ុនច្រាប់សំណូមពរដល់ឪពុកម្ដាយរបស់ក្មេងស្រីទាំងឡាយដែលរស់នៅក្នុងសង្កាត់សម្បួរមេត្តាជួយជំរុញឲ្យកូនស្រីៗចូលរៀនជំនាញនៅអង្គការនេះឲ្យបានគ្រប់គ្រប់គ្នាខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប នៅនៅនេះជាទីមេត្រីរាប់ចាប់តាំងពីថ្ងៃទី28មេសាឆ្នាំ2017ដល់ថ្ងៃទី23ខែមេសាឆ្នាំ2017មន្ត្រីសមាគមអាតហុកបួនរូបនិងអគ្គលេខាធិការរងគយជបមួយរូបបានជាប់ឃុំរយៈពេលមួយឆ្នាំគត់តុលាការបានសម្រេចឃុំខ្លួនអ្នកទាំង5រយៈពេល6ខែបន្ថែមទៀតមុនសវនាការលើអង្គសក្តីពីបទសំគំនិតនិងសោកប៉ាន់សាក់សី សំណុំរឿងនេះត្រូវបានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិនិងមជ្ឈដ្ឋានទូតយល់ឃើញថាជារឿងនយោបាយចាស់ជុំវិញរឿងនេះសូមលោកលោកស្រីស្ដីអំពីតើការឃុំឃ្លួនមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោជបប្រយៈពេលមួយឆ្នាំមកនេះស្របច្បាប់ដែរឬទេចាស់សូមលោកលោកស្រីរងចាំស្ដាប់នៅយប់ថ្ងៃសុក្រទី28មេសាចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់ចាស់សូមអរគុណ បច្ចុប្បន្នទៅទៀតខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ចៅក្រមស៊ើបសួរនៃតុលាការក្រុងភ្នំពេញនៅព្រឹកថ្ងៃទី23ខែមេសាសម្រាប់ឃុំខ្លួនមន្ត្រីការពារសិទ្ធិមនុស្សនិងមន្ត្រីកោជបមម្នាក់ក្នុងម្នាក់ប្រមួយខែបន្ថែមទៀតក្រោយពីបានឃុំខ្លួនម្ដងហាសាន់អស់រយៈពេលមួយឆ្នាំមកហើយនោះមេធាវីការពារក្តីឲ្យអ្នកជាប់ឃុំទាំង5មិនអាចទទួលយកការសម្រេចនេះបានទេ អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ជំរុញឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងមន្ត្រីសិទ្ធិមនុស្សទាំង5នាក់ដែលកំពុងជាប់ឃុំដោយសារតែហេតុផលនយោបាយឲ្យមានសេរីភាពឡើងវិញជាបន្ទាន់សហព័ន្ធសហជីពនិងសមាគមក្នុងវិស័យកាត់ដេរដែលមានផ្នែកកាត់ដេរសំណង់ទេសចរកសិកម្មឧស្សាហកម្មដឹកជញ្ជូននិងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធប្រាជ្ញាថានឹងហែកក្បួនជាង3000នាក់ដាក់ញត្តិនៅរដ្ឋសភាក្នុងទិវ
លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាររយៈពេល 1 ម៉ោងនៃវិទ្យុអាស៊ីស្រីនាពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអាស៊ីស្រីសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី